ព្រះអង្គបានមកដល់ដំណាក់យាហោះហើយតើព្រះអង្គយើងចូលទីមិនដឹងមិនយល់ដើរមកដល់ទីនេះហើយកាលពីមុននៅទីនេះអ៊ូអរប៉ុន្តែពេលនេះបាជាទៅជាស្ងាត់ជ្រងំមិនចុះទៅទីកំដរយើងដើរទៅមុខទីក្រាបទូលកូនស្រីពេលនេះរៀបការមកនគរឆិនអ៊ីប្រាំងថ្មីថ្មីនេះមានការប្រួយប្រតិខ្លាំងណាស់សង្ឃឹមថាព្រលឹងមេដានៅខាងលើអាចថែរក្សាព្រះអង្គសំតាបំណងផងចាស់នាងមនីវ៉ាន់អាយអាខ្ញុំម្ចាស់ថ្វាយបង្គំព្រះអង្គក្រឡានអរប្រគុណព្រះអង្គជប់ចានេះហើយមកបន់ស្រន់អីទេអាខ្ញុំម្ចាស់ជាថ្ងៃបុណ្យខួបព្រះមាតាទ្រង់ហើយសូមប្រងលើកលែងទោសខ្ញុំម្ចាស់គ្មានចេតនាល្មើសនឹងវិន័យរាជវង្សទីសានព្រិននៅក្នុងចិត្តប៉ុន្តែថ្ងៃនេះជាថ្ងៃបុណ្យខួបព្រះមាតាខ្ញុំម្ចាស់នឹកព្រះមាតាពេកដូច្នេះទើបឆ្លៀតពេលយប់ច្រើនតែគ្មានមនុស្សមកសង្ឃឹមថាព្រះអង្គលើកលែងទោសឲ្យខ្ញុំម្ចាស់ផងចាស់មិនអីទេរឿងសែនព្រេនគឺជារឿងសញ្ញារបស់ទ្រង់អ្នកម្នាក់មានចិត្តកតញ្ញូយើងមិននឹងអាចដាស់ទោសទេអរប្រគុណព្រះអង្គថ្ងៃនេះជាថ្ងៃកំណត់របស់ទ្រង់ជាធ្លាប់យល់ព្រមជាមួយទ្រង់ថានឹងកំដរឆ្លងកាត់ថ្ងៃកំណត់ប៉ុន្តែរឿងនៅក្នុងរាជវាំងថ្មីថ្មីពិតជាភ្លេចហើយថ្ងៃកំណត់ខ្ញុំចាស់ជារឿងតូចតាចទេព្រះអង្គពេលនេះសង្កត់ស្ងាត់ពេកព្រោះតែប្អូនស្រីជាវខ្ញុំម្ចាស់មិនអាចចែករំលែកទុក្ខព្រះអង្គមានការសោកស្ដាយណាស់អ្នកមានចេញមកសែនព្រានហើយបានជាមានពិនយកមកជាមួយប្រពោះព្រះអង្គខ្ញុំម្ចាស់លើព្រះបិតាមានបន្ទូលតាំងពីតូចមេដាចូលចិត្តស្ដាប់តន្ត្រីណាស់ដូច្នេះពេលមកសែនឲ្យព្រះមេដាខ្ញុំម្ចាស់រាល់លើងគឺតាំងតដេញពិនថ្វាយព្រះមេដាសំដាប់នឹងណាហើយតែអញ្ចឹងអ្នកមានដឹងពិនថ្វាយដល់ព្រះមេដារបស់ទ្រង់អញ្ចឹងយើងចាំស្ដាំអរប្រគុណព្រះអង្គដែលសម្រេចបំណងនៃសម្លេងភ្លេងចេញពីក្នុងរាជវាំងមកអ្នកនាងត្រង់ថាប្រអងពេលនេះកំពុងតែធ្វើអ្វីទៅអធិរាជនេះជាលើកទី2ដែលត្រង់ខំខ្លួនរបស់ខ្ញុំម្ចាស់ទីបញ្ចប់លើកនេះក៏ដូចជាលើកមុនអញ្ចឹងមែនទេអ្នកនាងប្រអងកំពុងតែរវល់ឆ្វេងស្ដាំគេព្រោះតែរឿងពួកយើងដែរហើយត្រង់លឿនណាស់ក៏អាចសង្ភាពស្អាតស្អំដល់ពួកជាងហើយត្រូវទី
ះសិនលើកនេះខ្ញុំត្រូវកាត់ទោសសម្លាប់គ្រោះថ្នាក់របស់អធិរាជតុកថាសម្រាប់ហើយមែនទេចាំមែនហើយជិនទីក្រៅទូប្រងទូបង្គំបានសើពីពួកអ្នកពាក់ព័ន្ធពេលនេះគ្មានតម្រុយអ្វីទេពេលកំណត់7ថ្ងៃជិនមកដល់លោកបាយជាគ្មានតម្រុយលោកមេតបយីតើលោកសើបក្តីបែបណាទេត្បិតតែចំពោះមុខគ្មានផតតាំងពិតប្រកបបញ្ជាក់ពីការស្អាតស្អំរបស់ស្រីស្អាតតែទូបង្គំយល់ថាស្រីស្អាតជឿគ្មានមកបើគេមានបំណងធ្វើឃាតត្រង់បានសម្លាប់ព្រះអង្គនៅមុនពេលធ្វើបុណ្យឈីឈីទៅហើយចាំបាច់បញ្ជាពេលដល់ពេលនេះធ្វើអីម្យ៉ាងទៀតត្រង់ថ្ងៃនោះគឺធ្លាប់ជួយព្រះអង្គនៅឯសមរភូមិនឹងបានជួយយើងយើងប្រកាសជាដឹងតែយើងគ្មានភស្តុតាងនោះទេស្រីស្អាតជឿទៀងត្រង់ស្មោះត្រង់មិនមែនជាមនុស្សមានល្បិចសូមព្រះអង្គមានព្រះតម្រិះពេលនេះភស្តុតាងទាំងអស់មានសិតតែមិនល្អជាមួយសិជឿនោះទេតែយើងការពារយ៉ាងម៉េចទៅអ្នកដាក់ថ្នាំពុលប្រហែលជាអាចបំផ្លាញភស្តុតាងទោះជាគ្មានភស្តុតាងសិស្សស្អាតជឿក៏ស្អាតស្អំគ្មានកំហុសព្រះអង្គត្រង់ជាមហាសិរិយរបស់ត្រង់បើត្រង់មកការពារត្រង់គិតយ៉ាងម៉េចទៅអញ្ចឹងជឿយល់ថានាងស្អាតស្អំតាំងពីដើមដល់ចុងទិញឈីយើងជាស្ដាញ់មិនមែនជាប្រជារាធម្មតាទីនេះគឺក្នុងរាជវាំងមិនមែនជាគ្រូសាសាមញ្ញជឿជាក់ថាយើងជួយជីវិតនាងមិនបានទីមែនទេព្រះអង្គយើងត្រូវការនោះគឺផុសតាំងបញ្ជាក់ភាពស្អាតស្អំរបស់នាងធ្វើឲ្យមនុស្សលែងល្បិចនឹងអស់ចិត្តតែមិនមែនសម្ដីយកមកនិយាយនោះទេទូបង្គំយល់ទូបង្គំប្រកាសជាអាចនឹងប្រឹងអស់សមត្ថភាពសើផោតាងស្រីស្អាតជឿតែគ្មានកំហុសមិនតបយីប្រាប់ទូបង្គំមកនំគ្មានទុកគឺធ្វើបែបណាទៅលោកនៅតាមព្រមជាខ្ញុំហ៎មិនមែនទូបង្គំមិនជឿទេទូបង្គំបានសួរអ្នកពាក់ព័ន្ធថ្ងៃនោះពួកគេគ្មានឱកាសចាត់ការក្នុងវាំងគឺមានតែត្រង់តែចេះធ្វើនំគ្មានទុកពេលនេះរកមិនបានផតតាមានអនុភាពទូបង្គំពិបាកលូបលៀងកំហុសណាគ្រឿងផ្សំរបស់វាតើជាស្អីទៅត្រង់ប្រាប់ទូបង្គំនឹងទៅរករិទ្ធិពេទ្យបញ្ជាក់តែនំគ្មានទុកដល់ខ្ញុំធ្វើលោកនឹងព្រះអង្គសត្វតែធ្លាប់ហូបបើខ្ញុំមានបំណងចង់ធ្វើបាបពុត្រជឿជឿពេលកំណត់7ថ្ងៃចិត្តមកដល់ហើយណាពេលនេះត្រង់ថត់នៅក្នុងពេលស្លាប់នោះបើមិនបញ្ជាក់គ្រប់យ៉ាងទោះជាទូបង្គំជួយក៏មិនបានដែរផ្កាគ្មានទុកនោះជាផ្កាអ្វីទៅទូបង្គំមិនធ្លាប់លើពីមុនមកទេជាផ្កាមួយប្រភេទរបស់ស្រុកណាខ្ញុំឡចុះស្រុកកំណើតរបស់ត្រង់នៅទីណាខ្ញុំរឿងដល់ដំណាក់កាលនេះទៅហើយត្រង់នៅចង់លាក់បាំងទៀតហ៎តាំងពីពួកយើងស្គាល់គ្នាមកត្រង់មិនព្រមប្រាប់ទូបង្គំពីប្រវត្តិរបស់ត្រង់ទេលុះត្រាតែត្រង់ពីអ្នកទោសរត់កេងហើយតែត្រង់មិនមែនជាអ្នកទោសរត់កេងចុះហេតុអីក៏ត្រង់មិនព្រមប្រាប់ពីប្រវត្តិត្រង់ស
្រង់ចូលរាជវាំងលេខនេះដើម្បីអ្វីទៅត្រង់ឲ្យទូបង្គំជួយស្វែងរកចៅមិញស៊ីបើជាសុំបេតនាងជាមនុស្សបែបណាក៏មិនដឹងច្បាស់គ្រប់ទង្វើដែលត្រង់ជៀសមិនផុតនេះឲ្យគេកាត់ការសង្ស័យគឺត្រង់មិននិយាយបានច្បាស់លោកតាចុះមិនតបយីត្រង់បើត្រង់មិនជឿទូបង្គំគ្មានមធ្យោបាយជួយត្រង់ទេសេនានាំត្រង់ទៅបាទបាទអធិរាជគឺខ្ញុំអសមត្ថភាពលឹកនេះមិនអាចជួយត្រង់បានណាបន្ថែមបញ្ហាច្រើនយ៉ាងនេះអត់ត្រង់ទៀតម៉ូអ៊ីនខ្ញុំមិនបានយកប្រវត្តិនិងប្រភពដើមប្រាប់មេតាបជាអញអាចបន្តខ្ញុំទេអត់ទេមករយៈពេលនេះមកសិនកំដោះអ្នកម្នាងទាំងយប់ទាំងថ្ងៃដឹងថាអ្នកម្នាងជាមនុស្សបែបណាហើយត្រង់មិននិយាយប្រកាសជាមានផលពិបាករបស់ត្រង់ហើយអរគុណអញយល់ពីខ្ញុំប៉ុន្តែពេលកំណត់7ថ្ងៃចិត្តមកដល់ហើយបាមេតបយាកពិតជាសើមិនដឹងអ្វីនោះពួកជើងនឹងពួកជើងបាមេតបយាកពិតជាសើមិនដឹងអ្វីនោះខ្ញុំប្រកាសជាជួយអញចាញ់តែខ្ញុំមិនអញឲ្យពួកអញស្លាប់ដោយអយុត្តិធម៌នៅទីនេះទេអ្នកម្នាងត្រង់ខ្លួនអញក៏ជាប់នៅក្នុងគុកដែរនៅមានភ្ជាប់បាយអ្វីទេខ្ញុំថាអញគឺប្រកាសជាអញអញមិនជឿខ្ញុំទេជឿខ្ញុំម្ចាស់ជឿលើអ្នកម្នាងជានិច្ចណាទុកចិត្តចាស់មិនអាម៉ៅខ្ចាល់លើកមុនបាក់ផ្នែកខែងអញត្រូវខ្ញុំនាំតុងម្ដងនេះទោះបីជាអខ្ញុំរងកម្លាំងនៃការខំត្រឡប់វិញខ្ញុំក៏ប្រកាសជាមិនអាយអញស្លាប់ដោយសារតែខ្ញុំទៀតជាដាច់ខាតលោកម្ចាស់ក្នុងសម្បត្តិនិយាយថាឈូវ៉ាន់ទទួលការជឿជាក់ពីស្ដេចនគរឈិនអ៊ីបន្តិចម្ដងមើលទៅដំណឹងរបស់ថ្មលីងរងចាំតែថ្ងៃនេះរងចាំតែថ្ងៃនេះទេគឺតំណាងថាគ្មានដំណឹងតាមបញ្ញារបស់ព្រះនាងជីហ៊ីគឺប្រកាសជាអាចរកឃើញខ្សែរយៈសូមលោកមើលថែសុខភាពខ្លួនឯងផងរងចាំប្រមាណថ្ងៃទៀតប្រកាសជាមានដំណឹងល្អព្រះអង្គអ្នកម្នាងវ៉ាន់មកដល់អានិញចូលមកក្រាបទូលខ្ញុំម្ចាស់ថ្វាយបង្គំព្រះអង្គយប់យ៉ាងនេះហើយហេតុអីបានជានៅមកទីខ្ញុំម្ចាស់លើថាព្រះអង្គថ្មីថ្មីនេះក៏ពេលមិនសូវល្អទីដូច្នេះក៏ធ្វើផ្កាស្រាទេវរុសមកថ្វាយព្រះអង្គជាពិសេសសង្ឃឹមថាព្រះអង្គនឹងភ្លក់មើលនេះមានយកស្រាផ្កាទេវមកជាពិសេសមែនទេក៏មិនមែនដែរថ្មីថ្មីនេះខ្ញុំម្ចាស់រៀនវិជ្ជាធ្វើសរសៃខ្លះពីអ្នកបំរើប
ឲ្យនាងចូលមកក្រាបទូលខ្ញុំម្ចាស់ថ្វាយបង្គំព្រះអង្គយប់យ៉ាងនេះហើយហេតុអីបានជានាងមកទីខ្ញុំម្ចាស់លើថាព្រះអង្គថ្មីថ្មីនេះក៏ពេលមិនសូវល្អទេដូច្នេះក៏ធ្វើផ្កាស្រាទេវរុសមកថ្វាយព្រះអង្គជាពិសេសសង្ឃឹមថាព្រះអង្គនឹងភ្លក់មើលអ្នកមានយកស្រាផ្កាទេវមកជាពិសេសមែនទេក៏មិនមែនដែរថ្មីថ្មីនេះខ្ញុំម្ចាស់រៀនវិជ្ជាធ្វើសរសៃខ្លះពីអ្នកបំរើនៅក្នុងដំណាក់នេះព្រះអង្គថ្មីថ្មីនេះនឿយហត់ហើយបើមិនប្រកាន់ទេខ្ញុំម្ចាស់ប្រមបង្ហាញថ្វាយដៃថ្វាយព្រះអង្គចាស់ដើម្បីឲ្យព្រះអង្គស្រមូលជាអង្គសរសៃអ្នកមានមានប្រតិល្អជាងមិននឹងអាចថាមិនគប្បីជាមួយបំណងល្អទេសិជីមព្រះអង្គសិជីមអញាមនិវ៉ាន់មិនបានជានាងនៅទីនេះអេសបិនហើយជើងមិញនឹងអាចផ្ទុំលក់ទេប្រហែលជាខ្ញុំម្ចាស់ដាក់មេស្រះនៅក្នុងសុបផ្កាទេវរូត្រង់កំពង់តែបំពេញរាជកិច្ចមិនប្រយ័ត្នក៏ផ្ទុំលក់ប្រអងត្រង់រវល់ការងារខ្ញុំម្ចាស់ឈប់រំខានត្រង់ហើយខ្ញុំម្ចាស់ថ្វាយបង្គំលាជើងល្អសេណាយោត្រាប់ទូលជូនញាមនាងវ៉ាន់ទៅឡងទៅវិញក្រាបទូលអ្នកមនាងវ៉ាន់សុំយាងខ្ញុំម្ចាស់ថ្វាយបង្គំលាព្រះអង្គយ៉ាងសុនព្រះអង្គកំដរយើងចេញទៅក្រៅមិនទេទទួលបញ្ជាព្រះនាងបាននិយាយដូច្នេះថ្មលេងប៊ីប្រកាសជាមនុស្សក្នុងរាជដំណាក់របស់ព្រះអង្គទេព្រះអង្គព្រះអង្គThank you.
កុំអីនៅក្រាំក្នុងរាជវាំងពួកយើងបានឆែកឆេរអស់ហើយឬមួយមានចន្លោះប្រហោងអ្វីប៉ានាងអះអះអះលេងសៀងតាមមើលរាជវាំងធំយ៉ាងនេះມັນប្រកាសថាយើងរកបានគ្រប់កន្លែងទីពួកយើងសត្វតែស្វែងរកមាត់ចាន់ចាប់ពីថ្ងៃស្អែកទៅឯងឆែកមើលម្ដងមួយម្ដងមួយកាលពីមានកន្លែងខ្លះចន្លោះណាខ្ញុំម្ចាស់ចិលហើយពិតជាលំបាកហើយព្រះអង្គខ្ញុំម្ចាស់ត្រូវកាត់តបប្រហានជីវិតហើយមែនទេត្រង់មកជួបខ្ញុំម្ចាស់ម្ដងចុងក្រោយឯងយើងប្រកាសជួយនាងនាំខ្ញុំម្ចាស់តែមហាសញ្ញានេះឆាប់ដេញដាល់ហើយអស់តែនាងប្រាប់គ្រប់ចានតាយើងយើងធានាថានឹងបានសុខត្រង់មិនជឿខ្ញុំម្ចាស់ជឿប្រកាសជឿនាងប៉ុន្តែនាងមិននិយាយអ្វីថាឲ្យយើងជួយនាងបែបណាទេតែចង់ឲ្យខ្ញុំម្ចាស់និយាយអីនេះនិយាយពីផ្កាគ្មានទុកនោះបានមកពីណាទេតើបានមកពីណាទេខ្ញុំម្ចាស់មិនអាចនិយាយមិននិយាយពេលនេះយើងគឺជួយនាងប៉ុន្តែខ្ញុំម្ចាស់មិនអាចនិយាយហេតុអីទៅមិនអាចនិយាយគឺមិនអាចនិយាយពេលនេះមិនមែនជាពេលដែលធ្វើតាមចិត្តនោះទេបើសិនជានាងក៏ព្រោះតែយើងយើងសុខចិត្តទទួលកំហុសដែលមិននិយាយស្ដីចង់បន្ទោសយើងហ៎ចិត្តឡននាងឆាប់និយាយចេញមកយើងប្រកាសជួយនាងព្រះអង្គតើព្រះអង្គជួយចិត្តខ្ញុំម្ចាស់ទេគឺជួយចិត្តដូចស្មោះទេព្រះមើលក្រាន់តយល់ថាខ្ញុំម្ចាស់ជាអ្នកថ្មីមិនចំណុចចិនយើងពិតជាពិបាកផ្ទុំរស់យប់ព្រោះតែយើងគិតដល់នាងចិននេះយើងពិតជាមិនសង្ស័យនោះទេបាទត្រង់ចុះចិត្តខ្ញុំម្ចាស់នៅចិត្តស្មោះនឹងនេះខ្ញុំម្ចាស់ស្លាប់ដោយអាចយុត្តិធម៌ខាងក្រៅការបិទបាក់ចំហននោះព្រះអង្គប្រកាសជាអាចឈឺចាប់ប្រកដីស្រឡាញ់រៀងរហូតគ្រោះស្នេហ៍បែបនេះក៏ຕົកថាសម្រេចរលូនហើយទេសៀវជាមិនហ៊ានទេសៀវជាក៏មានផលវិបាកដូច្នេះមិនអាចនិយាយទេព្រះអង្គត្រង់ជឿជាក់សើចជឿទេនេះនាងហេតុអីទេនាងនៅក្នុងរាជវាំងនេះទោះជាក្តីស្រឡាញ់របស់យើងក៏គ្មានវិធីប្រឆាំងនឹងច្បាប់បានដែរសើចជឿនាងនិយាយមួយម៉ាត់ទេសេចក្ដីសេចក្ដីនាងងើបក្បាលសម្លឹងមើលយើងមកអញ្ចឹងនាងចង់ចូលវាំងថ្មីទៅគ្រប់បែបយ៉ាងនាងនិយាយកាលពីមុននោះ
នាងគឺកុហកជាងមិនដែរទេហើយតែបានជានាងចង់ចូលវាំងខ្ញុំមិននឹងអាចប្រាប់ត្រង់បានទេខ្ញុំគឺចាំអាឋានកណ្ដាលជួយត្រង់លដំខ្លួនតើខ្ញុំមិននឹងអាចប្រាប់ត្រង់ការប៉ាត់ខ្ញុំជារាជនីភ្នំខៀវក្រាបយ៉ាងខ្ញុំធ្វើសតតែដើម្បីសងគុណដើម្បីសងគុណត្រង់ដំឡើយគឺដូច្នេះគ្រប់បែបឆាំបើសិនជានាងធ្វើជាពិតជាយូរយកលិសៃខោហើយខោទៀតយកទៅវិញហើយខ្ញុំគួរធ្វើយ៉ាងម៉េចទៅលោកថាហ្វឹងជាត្រកាត់ទៅសម្រាប់រឿងម្យ៉ាងម៉េចគេគំទះសារអីណាពេលនេះទៅចុះឋានកណ្ដាលបឹកហាត់គឺមិនដូចជាអតរិយទៅចាប់កំណត់ជាមនុស្សធម្មតាទេព្រះនាងតូចនៅឋានកណ្ដាលទ្រង់ក៏ជាទេវតាច្រើនណាស់ប្រើយុទ្ធសិលការពារខ្លួនប្រាញ់ចិត្តសិនមិនមែនអាចខំត្រឡប់ទេហេតុអីលោកធ្វើដូចធម្មតាដូច្នេះធ្វើដូចធម្មតាទៅគិតចោលប្រណីតូចមនុស្សល្អទេវតាតាមថែរសាទ្រង់ប្រកាសជាមានមជ្ឈបាយឆ្លងកាត់គ្រោះល្អលោកមិនជួយខ្ញុំជួយស្ដេចធៀតឲ្យខ្ញុំនិយាយចប់សិនទៅបានទេចៅមិញស៊ីស្លាប់ហើយពេលនេះគ្រោះស្នេហ៍របស់អន្តរាជក៏ប្រែជាប្រណីតូចថាម៉េចពេលនេះការប្រែប្រួលគ្រប់យ៉ាងដែលកើតឡើងនៅឋានកណ្ដាលស្ទុះតែបកលឡើងពីប្រនាងតូចចុះឋានកណ្ដាលចិត្តឯងទ្រង់ធ្វើឲ្យវាសនាឋានកណ្ដាលច្បុកច្បល់ធ្វើឲ្យច្បាប់និស្ស័យមនុស្សលោកច្បុកច្បល់ទើបបកគ្រោះបែបនេះស្ថានភាពឋានកណ្ដាលត្រូវប្រើកាន់តែច្បុកច្បល់នោះហើយចុងក្រោយប្រមូលឆាកបែបណាហេតុអីក៏នឹងសោះយ៉ាងនេះបាននាងខ្លាញ់ជាគ្រោះស្នេហ៍ពួកយើងក៏គ្មានវិធីជ្រៀតជ្រែកពួកយើងត្រូវជួយនាងយ៉ាងនេះការលំបាកចប់គុកចំពោះមុខនេះលោកក៏អាចខ្ញុំបាក់ភ្នែកមើលនាងមិនអវល់ទេព្រះនាងតូចចូលឋានកណ្ដាលលើកនេះបានចងជាច្បាប់និស័យទៅហើយក៏អាចមានវាសនាខ្លួនឯងម្យ៉ាងទៀតមុនគ្រោះស្នេហ៍នេះបញ្ចប់សិភៅវាសនារបស់ខ្ញុំប្រកាសជាអាចមានការបង្ហាញដល់ពេលនោះខ្ញុំប្រកាសជាអាចជួយជាកម្លាំងដល់ព្រះនាងតូចហើយពេលនេះនៅមិនទាន់ដល់ពេលនៅឡើយទេការឈុកនៅក្នុងស្រះឈុកនេះទៅជាកន្លែងរំសាយចិត្តមនុស្សក្នុងចក្រវាឡខ្លាចតែរោគមិនបានការឈុកស្អាតជាងទីនេះទីមិននឹងថាអាចចូលភ្នែកស្ដេចធៀតឈិនអ៊ីឬក៏អត់ទីស្អាតណាយល់ព្រមមកកំដរខ្ញុំមើលផ្កាឈុកហេតុអីក៏ជ្រុញចិញ្ចាំជួអញ្ចឹងគយគុណផ្កាលើកនេះគឺមិនគិតទីលោកថាមនុស្សប្រុសពួកលោកសិតតែហួសប្រំដែនដូច្នេះទេគិតតែខ្លួនឯងសម្ដីនេះគឺនិយាយចាស់ពីណាទៅណោះណាមិនអន្តរាយតង្ហន់នោះត្រង់ខ្វល់តែពីខ្លួនឯងចោះឋានកណ្ដាលលិតដំខ្លួនគឺលិតដំខ្លួនចោះហេតុអីបានហើយនិយាយឲ្យលោកក៏មិនយល់ដែរអូនាងចេះតែថាខ្ញុំមិនយល់នាងមិនក៏ដឹងថាខ្ញុំមិនយល់ពុំនោះទេនាងនិយាយឲ្យខ្ញុំស្ដាប់មើលខ្ញុំខ្លួនឯងក៏មិនដឹងថារឿងនេះត្រូវនិយាយបែបណាត្រូវនិយាយពីណា
មនុស្សស្រីពូននាងសត្វតបែបនេះអធិរាជនៅឋានសួគ៌9ដើមឡើយគឺក៏មិនមែនសត្វតដឹងទេត្រង់ពេលនេះគឺទៅឋានកណ្ដាលរឹតតែចង់ចាំអ្វីនោះពួកនាងឯង